ម្មតាកូនសិស្សដែលមករៀនជាមួយខ្ញុំតាមអនឡាញហ្នឹងភាគច្រើនខ្ញុំអត់សូវផ្ដោតទៅលើការកត់មេរៀនទេខ្ញុំផ្ដោតឲ្យគាត់ហ្នឹងធ្វើម៉េចស្វែងយល់ចេះវិភាគនៅពេលដែលពួកគាត់រៀនហ្នឹងព្រោះអីអាហ្នឹងគឺជាចំណុចសំខាន់នៅពេលដែលគាត់ទៅប្រឡងបាក់ឌុបអត់មានគ្រូណាទៅតាមប្រាប់គាត់ទេអាហ្នឹងគាត់ទៅរៀនទៅខ្លួនឯងអញ្ចឹងឲ្យតែកូនសិស្សគាត់មករៀនតាមអនឡាញជាមួយខ្ញុំឬក៏មករៀននៅផ្ទះជាមួយខ្ញុំហ្នឹងខ្ញុំមានសៀវភៅឲ្យគាត់រៀនអនុវត្តលឿននឹងមកនេះសៀវភៅនេះឃើញទេចឹងសៀវភៅនេះគឺត្រៀមសម្រាប់កូនសិស្សដែលមករៀនជាមួយខ្ញុំតាមអនឡាញហើយនឹងនៅក្នុងផ្ទះនឹងឯងដោយសារផ្ទះខ្ញុំក៏បើកបរិញ្ញាបត្រដែរអញ្ចឹងនៅក្នុងសៀវភៅនេះសៀវភៅភាគ1ដែលសារអស់ហើយខ្ចីកូនសិស្សយកមកបរិញ្ញាបត្រមកក្បាលសិនបានបោះពុំអញ្ចឹងនេះនៅក្នុងសៀវភៅហ្នឹងមានបញ្យលទស្សនៈបញ្យលអក្សរសិល្ប៍បញ្យលសុភាសិតអានេះគឺជាប្រភេទប្រធានធំឯងយើងដឹងហើយណាមានបញ្យលមានភាសាមានប្រៀបធៀបអីហ្នឹងអញ្ចឹងពេលខ្ញុំរៀនខ្លួនឯងផ្ទាល់ហ្នឹងខ្ញុំដឹងថាពេលរៀនតែសេចក្តីហ្នឹងវាពិបាកអីខ្លះអញ្ចឹងខ្ញុំរៀបចំមកហើយសម្រាប់ពួកគាត់រៀនឃើញទេឧទាហរណ៍លើពេលពួកគាត់ធ្វើប្រធានតែសេចក្តីបែបអក្សរសិល្ប៍អញ្ចឹងគាត់អត់យល់ស្អីទៅជាអក្សរសិល្ប៍ទេអញ្ចឹងប្រធានខ្លះយើងក៏យកនិយមន័យអក្សរសិល្ប៍មកធ្វើជាលំនាំបញ្ហាទៅចប់ហើយអញ្ចឹងខ្ញុំបានរៀបឲ្យគាត់ទៅហើយណាអានេះតកតទៅនឹងនិយមន័យអក្សរសិល្ប៍អានេះអ្នកប្រាជ្ញគេឲ្យនិយមន័យទៅលើអក្សរសិល្ប៍ឃើញទេប្រាប់ប្រភេទប្រាប់ចលនាប្រាប់អីគាត់អស់ឃើញទេនេះមុខងារអក្សរសិល្ប៍ឃើញទេនេះហើយមកដល់នេះគឺជាប្រធានតែងសេចក្តីបែបបញ្យលអញ្ចឹងពេលខ្ញុំរៀនប្រធានបញ្យលព្រាមខ្ញុំអត់ចូលទៅដល់យើងរៀនប្រធានរៀនទៅសេសំណេរយកឯងខ្ញុំទៅយល់អំពីលក្ខណៈនៃប្រធានតែងសេចក្តីបែបបញ្យលសិនតកតងទៅនឹងដោយប្តីទៅហៅថាប្រធានតែងសេចក្តីបែបបញ្យលទាំងហើយគេចំណាំវាមិនខ្លះឃើញទេបន្ទាប់មកខ្ញុំមានគម្រោងតែងឲ្យគាត់នេះគម្រោងតែងទូទៅព្រោះតែងសេចក្តីយើងមានតែងសេចក្តីបែបបញ្យលហ្នឹងមានទម្រង់តែង2អានេះសិក្សាគម្រោងតែងអានេះសង្ខេបទេអានេះសង្ខេបឲ្យខ្លីដើម្បីឲ្យគាត់ស្រួលយល់តែមកដល់ពេលអានេះយើងសិក្សាចំណុចមួយលម្អិតតើចំណុចមួយហ្នឹងគេត្រូវធ្វើម៉េចទៀតណាដល់ពេលមកដល់នេះកន្លែងនេះគឺជាកន្លែងដែលកូនសិស្សភាគច្រើនគាត់អត់ចាំនេះរឿងហ្នឹងអ្នកនិពន្ធហើយនៅឆ្នាំណាយហ្នឹងអាហ្នឹងខ្ញុំដាក់ឲ្យគាត់ទាំងអស់ឃើញទេដល់ពេលគាត់រៀនទៅគាត់អត់ចាំគាត់បើកតែសភៅហ្នឹងទៅមានហើយអានេះសំណួរពាក្យភ្ជាប់អាហ្នឹងសំខាន់ជាងគេពេលបកស្រាយគឺប្រើអាហ្នឹងហើយអានេះខុសតិចមើលកែសម្រួលឃើញទេអានេះឃ្លាភ្ជាប់ហ្នឹងសម្រាប់ពេលយើងបកស្រាយចប់ហើយយើងលើកឧទាហរណ៍កូនសិស្សខ្លះគាត់នៅខ្សោយកន្លែងហ្នឹងអញ្ចឹងបើកូនសិស្សគាត់បកកាយគាត់មិនបាច់មើលអាហ្នឹងនេះខ្ញុំគាត់ដាក់ដើម្បីជាតំណាងនៅពេលដែលយើងបកស្រាយចប់លើកចូលឧទាហរណ៍ក្នុងរឿងឬក៏ក្នុងសង្គមក្នុងអក្សរសិល្ប៍ឬប្រវត្តិសាស្ត្រអីហ្នឹងធ្វើម៉េចរបៀបចូលអានេះទាំងអស់ហើយឃើញទេហើយបន្ទាប់មកខ្ញុំឲ្យគាត់រៀនស្គាល់ប្រធាននេះឲ្យគាត់រៀនស្គាល់ប្រធានសិនអត់ទាន់រៀនអនុវត្តភ្លាមទេឃើញទេអាណាទៅគេហៅខ្លះឧទាហរណ៍ឥឡូវនេះហៅឃ្លីបជាប់អានេះហៅប្រធានអាក្រហមនេះដល់ពេលអានេះគេហៅគេពាក្យចោតសួរដល់ពេលអានេះគេហៅពាក្យប្រកបវិជ្ជាកន្លែងចូលបញ្យលហ្នឹងឃើញទេហើយឥឡូវនេះគឺជាវិធីសាស្ត្រអនុវត្តសរសេរលំនាំបញ្ហាឃើញអត់ហ្នឹងកូនសិស្សដែលមករៀនមួយខ្ញុំឲ្យគាត់រៀនចឹងសិនពេលរៀនចប់ខ្ញុំមានកិច្ចការគាត់ធ្វើឃើញអត់នេះរៀនអនុវត្តឲ្យប្រាប់ទៀតបើថាឥឡូវប្រធានទស្សនៈចឹងយើងធ្វើម៉េចដើម្បីសេលំនាំបញ្ហាបាននេះឃើញទេអញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹង4 10 20ប្រធានឲ្យគាត់ធ្វើទៅដល់ពេលគាត់ស៊ាំហើយចាំយើងចូលទៅដល់ចំណោទឃ្លីបជាប់សេចក្តីនៅពេលដែលដល់កន្លែងបញ្យលនៃប្រធានខ្ញុំប្រាប់គាត់ទៀតមើលបញ្យលនៃប្រធានខ្ញុំមានវិធីសាស្ត្រប្រាប់គាត់ទៀតនេះឃើញទេកន្លឹះជលនៃប្រធានអញ្ចឹងធ្វើម៉េចងាយគ្រាន់តែយកពាក្យកន្លឹះដែលយើងបានបញ្យលហ្នឹងនេះមកចំនួនចូលឡើងហ្នឹងទៅបាននៃប្រធានមួយឃើញទេអញ្ចឹងធ្វើបែបនេះទៅកូនសិស្សគាត់ងាយស្រួលបើយើងរៀនដូចជំនាន់មុនហើយជាស្មុគស្មាញលោកគ្រូអ្នកគ្រូតែប្រាប់ថាការបញ្យលនៃប្រធានគាត់តែយកពាក្យកន្លឹះនិងពាក្យកន្លឹះដែលយើងបានបញ្យលបូកបញ្ចូលគ្នាអញ្ចឹងពេលខ្លះសិស្សគាត់អត់បានយល់ពាក្យពេចន៍របស់គ្រូគោលបំណងរបស់គ្រូទេជាពិសេសសម័យឥឡូវសម័យ Gen Z ទៀតចូលចិត្តធ្វើអីងាយលឿនឃើញទេដល់ពេលកន្លែងបកស្រាយនេះឃើញទេកន្លឹះបកស្រាយធ្វើម៉េចអញ្ចឹងសម្រាប់ដែលកូនសិស្សដែលចង់ចាប់អារម្មណ៍រៀនមួយគ្រូអាចតាក់ទងមកគ្រូបាន
តាម page ក៏បានតាម TikTok ក៏បានតាម YouTube ក៏បានដែរណាតាម Telegram ក៏បានដែរអញ្ចឹងគ្រូបរៀនរៀងរាល់សៅរ៍អាទិត្យម៉ោង2ដល់ម៉ោង4វគ្គហ្នឹងគឺវគ្គវិញ្ញាសាសុទ្ធទេណាតម្លៃវិញ$15ហើយសម្រាប់ច័ន្ទសុក្រក៏គ្រូមានដែរម៉ោង11កន្លះដល់ម៉ោង12កន្លះអាហ្នឹងយើងរៀនទាំងរឿងរៀនទាំងហាត់តែងសេចក្តីហាត់សរសេរហ្នឹងសំណេរហ្នឹងហើយបើបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកគ្រូបាន